បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះទៅលេងផ្សារ Costco នៅសហរដ្ឋអាមេរិកបាទវាជាវីដេអូដំបូងបំផុតដែលខ្ញុំមកជាន់ទឹកដីអាមេរិកហើយខ្ញុំបានធ្វើវីដេអូនេះគឺនៅពេលដែលខ្ញុំដើរផ្សារលេងជាមួយនឹងបងប្អូនបាទគាត់បាននាំគ្នាហាងទៅដើរលេងផ្សារបាទបាទបងប្អូនទាំងអស់គ្នាបាទនេះគឺជាខ្សែវីដេអូដែលខ្ញុំបានធ្វើវាឡើងអឺនៅពេលដែលខ្ញុំបានមករស់នៅសហរដ្ឋអាមេរិកវាជាវីដេអូដំបូងបំផុតដែលខ្ញុំបានធ្វើនៅលើទឹកដីនៃមហាអំណាចនេះបាទចឹងទេគឺបងប្អូនគាត់បាននាំមកដើរផ្សារលេងបាទ LA ឯដល់ LA Costco ផ្សារដែលល្បីនៅ ហើយផ្សារនេះផងដែរគឺមានឈ្មោះថាផ្សារ Costco បាទហើយផ្សារនេះគឺមានប្រវត្តិកកើតជាផ្សារតាំងពីឆ្នាំ1980ជាងមកម្លេះបាទគឺនៅគ្រប់ទីកន្លែងនៃសហរដ្ឋអាមេរិកគឺតែងតែមានផ្សារនេះផ្សារនេះគឺជាផ្សារធំដែលលក់ទំនិញគ្រប់ប្រភេទគឺបោះដុំនិងលក់រាយបាទ ផ្សារអាមេរិក Costco បាទសម្រាប់ការមករស់នៅសហរដ្ឋអាមេរិកនេះផងដែរគឺជាថ្ងៃដែលខ្ញុំធ្វើវីដេអូនេះគឺប្រហែលជាមកដល់ប្រហែលជាមួយអាទិត្យមុនបាទអញ្ចឹងទេគឺអត់មានអីធ្វើយើងអត់ទាន់មាន Social Security ID ឬក៏ Green Card អីអញ្ចឹងមានតែនៅផ្ទះហ្នឹងហូបចុកងើបដេកថ្ងៃទំនេរសៅរ៍អាទិត្យបងប្អូននាំទៅនេះទៅនោះមើលឲ្យស្គាល់ស្រុកគេបាទអញ្ចឹងទេនេះគឺមានតែដើរផ្សារអបសុកដើរផ្សារទៅបាទមានហើយផ្សារនេះផងដែរស្អីក៏មានដែរបាទអញ្ចឹងទេសូមបងប្អូនទាំងអស់គ្នាបាទជួយតាមដានមើលទាំងអស់គ្នាកែងលោបងប្អូនខ្លះនៅស្រុកខ្មែរចាប់អារម្មណ៍បាទហើយនឹងក៏មានបងប្អូនមួយចំនួនដែលមកមុនខ្ញុំបាទគឺស្គាល់ច្រើនដឹងច្រើនពីសហរដ្ឋអាមេរិកអញ្ចឹងនេះគឺជាពេលវេលាសាកល្បងចាប់ផ្ដើមសារជាថ្មីនៃជីវិតបាទសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទ ខ្ញុំលុបដល់ហើយនេះគ្រប់មុខ បាទសម្រាប់ខ្សែវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបាទអរគុណសម្រាប់ការតាមដាននិងទស្សនារបស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងទេសូមអរគុណសូមជម្រាបលាបាទ goodbye ជួបគ្នានៅវីដេអូក្រោយៗបាទមានឱកាសខ្ញុំដើរតនេះតនោះ 10ដុល្លារ ទៀតគឺខ្ញុំនឹងធ្វើវីដេអូចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបាទសូមអរគុណ ហាន់ទី